ឯកសណ្ឋានប៉ូលិសចរាចរណ៍ស្រវឹងហើយបើកបរជិះម៉ូតូក្រវីរ៉េរពីបុកពូតឡានកាមេរីពណ៌សតែកិច្ចតន់ក៏បើកទៅមុខបធ្វើឲ្យប៉ះពាល់កិត្តិយសប៉ូលិសល្អល្អពេលនេះយើងខ្សឹបប្រាប់ថ្នាក់លើបន្តអញណាឯកសណ្ឋានប៉ូលិសចរាចរណ៍ស្រវឹងហើយបើកបរជិះម៉ូតូក្រវីរ៉េរពីបុកពូតឡានកាមេរីពណ៌សតែកិច្ចតន់ក៏បើកទៅមុខបធ្វើឲ្យប៉ះពាល់កិត្តិយសប៉ូលិសល្អល្អពេលនេះយើងខ្សឹបប្រាប់ថ្នាក់លើបន្តម៉ាំងខ្ពោកដីស្ប៉ាបឆ្អាបវឹកពេញនឹងឥឡូវហើយឯកសណ្ឋានប៉ូលិសចរាចរណ៍ស្រវឹងហើយបើកបរជិះម៉ូតូក្រវីរ៉េរពីបុកពូតឡានកាមេរីពណ៌សតែកិច្ចតន់ក៏បើកទៅមុខបធ្វើឲ្យប៉ះពាល់កិត្តិយសប៉ូលិសល្អល្អពេលនេះយើងខ្សឹបប្រាប់ថ្នាក់លើបន្តម៉ាំងខ្ពោកដីស្ប៉ាបឆ្អាបវឹកពេញនឹងឥឡូវហើយឯកសណ្ឋានប៉ូលិសចរាចរណ៍ស្រវឹងហើយបើកបរជិះម៉ូតូក្រវីរ៉េរពីបុកពូតឡានកាមេរីពណ៌សតែកិច្ចតន់ក៏បើកទៅមុខបធ្វើឲ្យប៉ះពាល់កិត្តិយសប៉ូលិសល្អល្អពេលនេះយើងខ្សឹបប្រាប់ថ្នាក់លើបន្តអញណា។